ំនួបពិភាក្សារវាងគណៈបកប្រជាជនកម្ពុជាជាមួយនឹងគណៈបកសង្គ្រោះជាតិដែលយើងហៅថាជំនួបពិភាក្សារវាងគណៈបកដែលមានសម្លេងភាគច្រើននិងសម្លេងភាគតិចនៅក្នុងរដ្ឋសភាដោយទទួលបានលទ្ធផលជាវិជ្ជមានបាទមិនមានការលើកឡើងនៅច្បាប់បោះឆ្នោតដែលនៅសេសសល់ចំនួន5ចំណុចមកពិភាក្សាដោះស្រាយដោយការក្រុមទុកនោះទេនៅក្នុងចំនួនរយៈពេល2ម៉ោងរវាងក្រុមអ្នកតំណាងរាស្ត្រមតិភាគច្រើននិងមតិភាគតិចនៅក្នុងសភាកាលពីល្ងាចថ្ងៃទី1ខែតុលាម្សិលមិញដែលបានលើកយកនៅបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាយកមកពិភាក្សាចំនួនវិញក៏ប៉ុន្តែកិច្ចពិភាក្សាគឺទទួលបានជោគជ័យគួរឲ្យកត់សម្គាល់ក្រៅពីចំនួនពិភាក្សាសមាជិកភាពសំទោសគឺសមាជិកភាពចូលរួមក្រុមតំណាងរាស្ត្រមកពីគេហៅថាតំណាងរាស្ត្រមតិភាគច្រើនគឺមានសម្ដេចក្រវ៉ាហោមសខេងជាប្រធានអាដាមសក់សេថាអាដាមប៉ែនបញ្ញាអាដាមកាត់រិទ្ធអាដាមអៃខនលោកជំទាវក្រូចសំអាននិងអាដាមហ៊ីសោភាចំណែកឯក្រុមតំណាងរាស្ត្រមតិភាគតិចគឺមានលោកសំអាដាមសំរងស៊ីអាដាមកឹមសុខាអាដាមយុនសុវណ្ណអាដាមអេងឆៃអៀងអាដាមយ៉ែមពុនរិទ្ធនិងអាដាមសុនឆៃព្រមទាំងអាដាមអ៊ូចន្ទរិទ្ធក្រោយចំនួនពិភាក្សាគឺអាដាមប៉ែនបញ្ញាដែលជាតំណាងឲ្យខាងគណបកប្រជាជនកម្ពុជាបានអះអាងក្រោយចំនួនថាកិច្ចពិភាក្សាថ្ងៃនេះมันមានចំណុចណាមួយដែលនាំឲ្យមានភាពតានតឹងបាននៅក្នុងការពិភាក្សាគ្នានេះទេហើយលទ្ធផលនឹងត្រូវប្រកាសនៅពេលណាមួយបន្ទាប់ពីមានការសម្ដែងរួមអាដាមប៉ែនបញ្ញាបានបន្តទៀតថាយើងបានខិតខំនៅក្នុងការងារនេះដោយកោះប្រជុំជាច្រើនលើកនឹងបានស្រោះស្រួលគ្នាធ្វើការកែសម្រួល14ប្រការលើ83ប្រការនៃបទបញ្ជាផ្ទៃក្នុងចាស់នៃរដ្ឋសភានៅសល់ចំណុចបន្តិចបន្តួចតែប៉ុណ្ណោះនឹងត្រូវដាក់ជូនដល់ប្រធានក្រុមតំណាងរាស្ត្រពិនិត្យចុងក្រោយដើម្បីសម្រេចបញ្ចូលទៅក្នុងកិច្ចប្រជុំនៃសម័យប្រជុំពេញអង្គរបស់រដ្ឋសភាជាតិចំណែកឯអាដាមអេងឆៃអៀងដែលតំណាងឲ្យគណៈបកសង្គ្រោះជាតិវិញក៏បានថ្លែងឲ្យផងដឹងផងដែរថាមានចំណុចដែលយើងឯកភាពគ្នាជាច្រើនហើយចំណុចដែលនៅសេសសល់នៅពេលនេះមិនមែនជាចំណុចតានតឹងនោះទេពោលឲ្យខ្លីទៅគឺយើងមានការឯកភាពគ្នាស្ទើរតែទាំងស្រុងពាក់ព័ន្ធដល់ចំណុចចំនួន5បាននៃច្បាប់បោះឆ្នោតដែលនៅសេសសល់ពីការពិភាក្សាបាកាលពីថ្ងៃទី23ខែកញ្ញាកន្លងមកនោះត្រូវបានគណៈបកទាំងពីរលើកឡើងថាគឺមានយុទ្ធនាការហាយក្បួនការលើកស្លាកគណៈបកនៅតាមទីសាធារណៈរយៈពេលនៃការឃោសនាបោះឆ្នោតពាក់ព័ន្ធនឹងទោសបញ្ញត្តិនិងការដាក់ពិន័យបាទតាមក្រុមមន្ត្រីគណៈបកទាំងពីរបានដឹងថានឹងលើកយកបញ្ហាដែលនៅសល់ទាំងក្រុមចំណុចនេះបាទទាំង5ចំណុចទៅពិភាក្សានៅក្នុងសប្តាហ៍ក្រោយជាបន្តទៀតបាទ